បាទសួស្តីបងប្អូនទាំងអស់គ្នាបាទហើយក៏សូមស្វាគមន៍ដែរបាទសម្រាប់ការចូលមកកាន់ channel របស់ខ្ញុំសាជាថ្មីបាទហើយសម្រាប់វីដេអូមួយនេះខ្ញុំក៏មិនទាន់ចេញទៅណាឆ្ងាយពីការរកលុយបាទជាមួយនឹង website របស់ខ្មែរយើងដែរហើយសម្រាប់បងប្អូនដែលធ្លាប់តែតាមដានទស្សនាវីដេអូរបស់ខ្ញុំពីមុនមកបងប្អូនអរគ្នាប្រហែលជាធ្លាប់ស្គាល់ហើយបាទ website ដែលខ្ញុំធ្លាប់ធ្វើការបង្ហាញគឺជា website របស់ខ្មែរហើយខ្ញុំក៏បានធ្វើការដកលុយបង្ហាញទៅកាន់បងប្អូនអរគ្នាដែរបាទហើយសម្រាប់វីដេអូមួយនេះវិញគឺខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនគ្នានៅ website របស់ខ្មែរថ្មីមួយទៀតដែលទើបតែចេញម្សិលមិញទេហើយសម្រាប់ការចុះឈ្មោះដំបូងគឺបងប្អូនគ្នានៅតែទទួលបានទឹកប្រាក់ចំនួន$10ដដែលបាទហើយទឹកប្រាក់ចំនួន$10នេះបាទគឺបងប្អូនគ្នាអាចធ្វើការដកបានបើសិនជាបងប្អូនគ្នាធ្វើការមើលបាទ review ទៅលើពាណិជ្ជកម្មផ្សេងបងប្អូនគ្នាទទួលបាន$100គឺបងប្អូនគ្នាអាចធ្វើការដកបានសរុបទាំងអស់គឺ$110តែម្ដងប៉ុន្តែបើសិនជាបងប្អូនគ្នាមិនចង់ដករហូតដល់$110ទេបាទគឺ$10នេះបើសិនជាបងប្អូនគ្នារកបាន$5កតុយគឺបងប្អូនគ្នាអាចធ្វើការដកបានតែ$5ទេណាសម្រាប់$10នេះគឺយើងមិនអាចធ្វើការដកបានទេអញ្ចឹងខ្ញុំបញ្ជាក់ឡើងវិញបើសិនជាបងប្អូនគ្នាចង់ដកបានទាំង$10នេះគឺបងប្អូនគ្នាត្រូវរកលុយបានដោយខ្លួនឯង$100ទៀតទើបយើងអាចធ្វើការដកបានសរុបទាំងអស់$110តែម្ដងបើសិនជាបងប្អូនគ្នារកបានកតុយនេះបានតែ$10ទេបាទសរុបមកទាំងអាលុយ$10នេះគឺវា$20អញ្ចឹងយើងមិនអាចដកបាន$10នេះទេគឺយើងដកបានតែ$10យើងរកបានតែប៉ុណ្ណោះណាបងប្អូនខ្ញុំអាចជយល់បាទហើយសម្រាប់ website មួយនេះគឺមានលក្ខណៈងាយស្រួលមែនទែនបាទសម្រាប់ការរកលុយបងប្អូនគ្នាប្រហែលជាឃើញនៅខាងក្រោមនេះហើយបាទនេះគឺមានចំនួន6ចំណុចដែលបងប្អូនគ្នាគឺត្រូវធ្វើការរកលុយជាមួយបាទហើយចំណុចទី1គឺ daily visit គឺបងប្អូនគ្នាគឺរកបានចំនួន1សេនណាហើយ visit product នេះគឺបងប្អូនគ្នាទទួលបាន2សេនបាទគឺ review product នេះគឺបងប្អូនគ្នាទទួលបានតែបាទអត់ដល់1សេនទេបាទអត់ដល់1សេនទេគឺបើសិនជាបាន2គឺយើងទទួលបាន1សេនណាត្រង់ចំណុចនេះបន្ទាប់មកបងប្អូនគ្នាអាចឃើញនៅខាងក្រោមនេះបាទខាងក្រោមនេះគឺ social share បាទគឺបងប្អូនគ្នាទទួលបាន5សេនណា5សេនយើងអាចធ្វើការ share ទៅ social media ផ្សេងបាទដូចជាតាម chat បាទតាម YouTube តាម Facebook តាម Telegram បាទគឺយើងទទួលបានតែ5សេនតែម្ដងណាអានេះបើសិនជាមានគេ review ណាបាទឥឡូវយើងចូលមកចំណុចទី5បាទទី5គឺ invite friend បាទសម្រាប់ invite friend នេះខ្ញុំសូមបញ្ជាក់តិចតែបាទគឺបងប្អូនគ្នាមិនអាចទទួលបានរហូតដល់$1ទេណា invite friend នេះណាគឺបងប្អូនគ្នាទទួលបានតែ10សេនតែប៉ុណ្ណោះបាទដោយសារតែត្រង់ចំណុចនេះខ្ញុំមិនដឹងថាម្ចាស់ website គាត់ច្រឡំឬក៏យ៉ាងណាទេណានៅត្រង់ចំណុចនេះបាទគឺយើងទទួលបានតែ10សេនទេហើយចំណុចចុងក្រោយបាទគឺ click like productគឺយើងទទួលបានរហូតដល់9សេនណា9សេនបាទហើយត្រង់ចំណុចទាំង6នេះខ្ញុំជឿថាបងប្អូនគ្នាគិតថាគឺយើងអាចរកលុយបានច្រើនជាងមុនហើយបាទគឺអត់មានអីត្រូវពិបាកទេហើយបងប្អូនគ្នាបាទសម្រាប់វីដេអូមួយនេះខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនគ្នាពីរបៀបនៃការចុះឈ្មោះសិនបន្ទាប់មកខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនគ្នាពីរបៀបនៃការរកលុយតែម្ដងបាទឥឡូវកុំឲ្យខាតពេលយូរសម្រាប់បងប្អូនដែលចង់ធ្វើការចុះឈ្មោះជាមួយនឹង website មួយនេះណាបងប្អូនគ្នាអាចមើល link បាទ link នៅខាងក្រោមវីដេអូខ្ញុំនឹងធ្វើការដាក់ link ដើម្បីឲ្យបងប្អូនគ្នាធ្វើការចុះឈ្មោះហើយបាទនៅពេលដែលបងប្អូនគ្នាចុចនៅលើ link របស់ខ្ញុំនៅខាងក្រោមវីដេអូហើយបងប្អូនគ្នានឹងឃើញទម្រង់បែបនេះបាទនេះគឺជាទម្រង់មួយដែលបងប្អូនគ្នាត្រូវធ្វើការចុះឈ្មោះហើយបាទឥឡូវយើងកន្លែងមកមើលកន្លែងនេះវិញណានៅពេលដែលយើងចូលមកណាយើងត្រូវកន្លែងមើលកន្លែងក្បាលមនុស្សនេះយើងចុចនៅលើក្បាលមនុស្សហ្នឹងមកបាទបន្ទាប់ពីបងប្អូនគ្នាចុចនៅលើកន្លែងក្បាលមនុស្សហ្នឹងមកបងប្អូនគ្នានឹងចូលមកទម្រង់បែបនេះបាទហើយនេះគឺជាទម្រង់មួយបងប្អូនគ្នាប្រហែលជាឃើញហើយបាទខាងលើគឺគេដាក់ login login នេះគឺសម្រាប់បងប្អូនដែលគាត់បានធ្វើការចុះឈ្មោះរួចរាល់គាត់គ្រាន់តែធ្វើការបំពេញនៅ username ហើយនិង password មកគឺគាត់នឹងចូលទៅកាន់ account របស់គាត់ហើយប៉ុន្តែសម្រាប់បងប្អូនដែលថ្មីយើងត្រូវកលេចមកមើលខាងក្រោមវិញណាដែលមាន3បន្ទាត់នេះសម្រាប់អ្នកដែលចុះឈ្មោះហើយគឺគាត់មានតែ2បន្ទាត់ទេសម្រាប់យើងគឺមានរហូតដល់3បន្ទាត់បងប្អូនគ្នាត្រូវកលេចមកមើលត្រង់នេះបាទការបំពេញឬក៏ការចុះឈ្មោះហ្នឹងគឺយើងត្រូវធ្វើការដាក់ username បាទ username នេះគឺជាឈ្មោះរបស់យើងដោយពុំចាំបាច់ដកឃ្លាបាទឥឡូវខ្ញុំឧទាហរណ៍តែម្ដងបាទខ្ញុំដាក់ឈ្មោះរបស់ខ្ញុំ
បាទនេះគឺឈ្មោះរបស់ខ្ញុំនេះគឺជា username របស់ខ្ញុំហើយកន្លែងនេះគឺជាចំណុចដែលសំខាន់ហើយដែលបងប្អូនខ្លះចុះឈ្មោះជាមួយនឹង website ផ្សេងគាត់ថាមូលហេតុអីក៏គាត់ចូលទៅក្នុង account របស់គាត់អត់កើតបាទដោយសារតែគាត់ខុស username ឬក៏ password នេះតែម្ដងបាទហើយបន្តមកខាងក្រោមគឺគេដាក់ email address email address នេះគឺបងប្អូនគ្នាបានជាដឹងហើយបាទគឺជា account Gmail របស់យើងឥឡូវខ្ញុំឧទាហរណ៍បាទថាខ្ញុំដាក់នៅ Gmail មួយនេះចុះណាខ្ញុំដាក់ Gmail មួយនេះហើយបន្តមកយើងត្រូវកលេចមកមើលខាងក្រោមបាទខាងក្រោមនេះគឺ password បាទ password នេះគឺយើងធ្វើការដាក់ឲ្យបានច្រើនតួបន្តិចបាទឥឡូវខ្ញុំឧទាហរណ៍បាទខ្ញុំដាក់មកបាទខ្ញុំដាក់លីលេខចឹងមកណាហើយយើងគឺត្រូវដាក់ធ្វើយ៉ាងណាឲ្យមានការចងចាំដល់ខ្លួនឯងឲ្យចំណុច password នេះបើសិនជាខុសបើសិនជាបងប្អូនគ្នាភ្លេចណាបាទគឺពិបាកតិចហើយសម្រាប់ការចូលទៅក្នុង account របស់បងប្អូនគ្នាហើយខ្ញុំសូមបញ្ជាក់ដែរសម្រាប់ website មួយនេះគឺវាអត់ចាប់ IP ទេណាគឺវាមិនសូវដូចជា website មុនទេគឺវាចាប់ IP បាទឥឡូវនេះឃើញគឺគេដាក់ថាការដាក់នៅ password របស់យើងនេះគឺខ្លាំងមែនទែនហើយបាទគឺ strong ហើយបាទគឺច្រើនហើយអញ្ចឹងគឺយើងអាចទទួលយកបានហើយបាទបន្ទាប់មកបងប្អូនគ្នាត្រូវកលេចមកមើលកន្លែងនេះបាទបន្ទាប់ពីយើងធ្វើការបំពេញរួចហើយណាគឺយើងចុចលើពាក្យថា register បាទយើងចុចលើពាក្យ register មកគឺវាចូលទៅកាន់ account របស់បងប្អូនគ្នាហើយឥឡូវខ្ញុំសូមបញ្ជាក់ម្ដងទៀតសិនសម្រាប់បងប្អូនដែលគាត់សួរខ្ញុំថាអត់ចូលកើតអីចឹងណាគឺយើងត្រូវធ្វើការចងចាំនៅ username ហើយនិង password តែម្ដងហើយបើសិនជាបងប្អូនទាំងអស់គ្នាបានធ្វើការ log ចេញគឺយើងអាចចុចកន្លែងនេះដើម្បីចូលទៅក្នុង account ណាយើងចូលទៅកាន់ account របស់យើងវិញណាបើសិនជាបងប្អូនគ្នាចេញពី account របស់យើងប៉ុន្តែសម្រាប់បងប្អូនដែលចុះឈ្មោះហើយគឺគ្រាន់តែចុចលើ register និងចូលទៅកាន់ account ហើយបាទឥឡូវនេះខ្ញុំគ្រាន់តែបង្ហាញពីកន្លែង log in តែប៉ុណ្ណោះបាទឥឡូវខ្ញុំធ្វើការ log in ចូលទៅកាន់ account របស់ខ្ញុំគឺខ្ញុំចុចលើពាក្យ log in ហើយបាទចុច log in មកបាទនេះបងប្អូនគ្នាគឺយើងចូលមកកាន់ website របស់យើងហើយបាទគឺចូលមកកាន់ account របស់យើងណាបាទសម្រាប់បងប្អូនដែលថ្មីគឺចុចមកគឺចូលហើយបាទឥឡូវយើងកលេចមកមើលត្រង់ចំណុចនេះបាទសម្រាប់បងប្អូនដែលចង់រកលុយរកមើលលុយដែលយើងបានធ្វើការចុចឈ្មោះយើងចុចកន្លែងសញ្ញាត្រី3បន្ទាប់មកយើងនឹងឃើញពាក្យថា earn money បាទយើងចុចលើ earn money ហ្នឹងមកបាទនេះគឺជាចំនួនទឹកលុយគឺយើង scroll ឡើងមកលើមកគឺឃើញចំនួនទឹកលុយរបស់យើងហើយនេះ$10របស់ខ្ញុំគឺជា$ដែលខ្ញុំបានធ្វើការចុះឈ្មោះហើយ75សេននេះគឺបានដោយការបាទគឺបានដោយសារតែការ view របស់ខ្ញុំបាទ view ទៅលើផលិតផលរបស់គេចឹងទៅណាបាទឥឡូវបងប្អូនអរគ្នាបាទសម្រាប់បងប្អូនអរគ្នាដែលចង់រក link របស់យើងដើម្បីទៅណែនាំមិត្តភ័ក្តិគឺយើងចុចកន្លែងសញ្ញាត្រី3ដដែលបន្ទាប់មកយើងចុចនៅកន្លែងខាងក្រោម earn money នឹងមកបាទយើងចុចលើហ្នឹងបាទយើងចុចកន្លែងមិញហើយគឺបងប្អូនគ្នានឹងឃើញនេះឃើញទេយើងនឹងឃើញ link របស់យើងអាចយកម្រាមដៃរបស់យើងសង្កត់លើនឹងមកបាទគឺយើងចុចលើចម្លងមកគឺជាការស្រេចហើយយើងអាចយកទៅ share ចូល Telegram បាទ Facebook chat ឬក៏ YouTube Gmail អីក៏ដោយគឺយើងអាចធ្វើការ share ទៅឲ្យមិត្តភ័ក្តិរបស់យើងធ្វើការចុះឈ្មោះបានហើយសម្រាប់ការចុះឈ្មោះនេះគឺយើងទទួលបាន10សេនណាបាទឥឡូវបងប្អូនគ្នាកុំឲ្យខាតពេលយូរខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនគ្នាពីរបៀបនៃការរកលុយជាមួយនឹង website នេះទីសិនសម្រាប់ទូរស័ព្ទដៃខ្លះគាត់ចុចកន្លែងសញ្ញាត្រី3មកគាត់នឹងឃើញកន្លែងនេះគឺគេដាក់សបណាបាទប៉ុន្តែទូរស័ព្ទដៃរបស់ខ្ញុំគឺអត់មានទេអញ្ចឹងខ្ញុំនឹងធ្វើការចុចកន្លែងនេះយើងចុចកន្លែងរូបនេះណាបាទនេះឃើញវាមាន3ហ្នឹងគឺយើងអាចចុចកន្លែងហ្នឹងមកបាទចុចកន្លែងហ្នឹងគឺវានឹងឃើញពាក្យថា return to shop បាទឥឡូវយើងចុចនៅលើហ្នឹងមកបាទសម្រាប់បងប្អូនដែលអត់មាននៅកន្លែងសញ្ញាត្រី3យើងចុចលើហ្នឹងមកបាទនេះគឺជាសុទ្ធតែជានេះហើយបាទជាផលិតផលរបស់គេឯងអញ្ចឹងយើងអាចធ្វើការរកលុយដោយការ view ទៅលើផលិតផលរបស់គេនឹងតែម្ដងបាទឥឡូវខ្ញុំនឹងធ្វើការបង្ហាញមួយបាទឥឡូវយើងគ្រាន់តែយកម្រាមដៃយើងប៉ះនៅលើនឹងមកបាទចុចវា2ដងមកឬក៏ម្ដងក៏បានដែរបាទនៅពេលដែលឥឡូវខ្ញុំនេះសិនបាទដោយសារតែកន្លែងនេះគឺខ្ញុំបានមើលអស់ហើយបាទឥឡូវខ្ញុំសូមមើលម្ដងទៀតសិនបាទដោយសារតែម្សិលមិញហ្នឹងគឺពេលល្ងាចខ្ញុំមើលអស់នេះឃើញចំនួនទឹកលុយគឺវាឡើងមកបើសិនជាផលិតផលហ្នឹងយើងអត់ទាន់មើលណាគឺវានឹង alert លុយហ្នឹងឡើងតែម្ដងឥឡូវខ្ញុំបង្ហាញមួយទៀតសិនបាទឥឡូវយើងមើលអានេះចុះណាយើងមើលចុះយើងចុចមកបាទចំនួនទឹកលុយឃើញវានឹងលោត2សេននៅខាងលើនេះឃើញគ្រាន់តែយើងមើលពាណិជ្ជកម្មមួយផ្លេតសោះគឺយើងទទួលបាន2សេនភ្លាមៗតែម្ដងហើយសម្រាប់ពាណិជ្ជកម្មហ្នឹងគឺវាមានរហូតដល់3នេះឃើញតាមក៏ពិតទៅម្ចាស់ website គាត់ថាប្រហែលជាខ្ទង់1ខែទៅ2ខែទៀត
គឺមានពាណិជ្ជកម្មនឹងច្រើនមែនទែនបាទគឺរាប់ពាន់ពាណិជ្ជកម្មហើយណោះអញ្ចឹងយើងមានលទ្ធភាពក្នុងការរកលុយបានច្រើនជាមួយនឹង website មួយនេះតែម្ដងហើយមួយទៀតហ្នឹងគឺយើងគ្រាន់តែឥឡូវខ្ញុំធ្វើការបង្ហាញឥឡូវយើងចុចទៅលើនឹងម្ដងទៀតមកបាទយើងអាចនេះឃើញ2សេនគឺវាលោតមកហើយឥឡូវយើងអាចធ្វើការ scroll ចុះបន្តិចមកគឺបងប្អូនគ្នានឹងឃើញនេះឃើញគឺគេដាក់ view បាទ view ហ្នឹងគឺចង់និយាយថាយើងឲ្យផ្កាយទៅគេណានេះឃើញទេឲ្យផ្កាយទៅគេឥឡូវយើងឧទាហរណ៍យើងចុចណោះយើងចុចផ្កាយយើងអស់មកបន្តមកយើងគ្រាន់តែដាក់មកយើងដាក់អង្គូនឬក៏បងប្អូនគ្នាចង់ដាក់អីក៏បានដែរឲ្យតែសរសើរទៅលើបាទនៅផលិតផលរបស់គេបន្តមកយើងចុចលើពាក្យ submit ហ្នឹងមកបាទចុចលើ submit បាទយើងចុចលើពាក្យ submit ហ្នឹងមកគឺជាការស្រេចឥឡូវយើង back ថយក្រោយវិញមក back ថយក្រោយនេះឃើញគឺយើងទទួលបាន2សេនទៀតឃើញទេគ្រាន់តែយើងឲ្យផ្កាយក៏យើងទទួលបាន2សេនដែរបាទឥឡូវខ្ញុំនឹងឧទាហរណ៍មួយទៀតបងប្អូនគ្នាអាចធ្វើការ share នេះឃើញទឹកប្រាក់គឺយើងទទួលបានរហូតតែម្ដងហើយយើងក៏អាចធ្វើការ share ឥឡូវយើងធ្វើការ share គឺមានរហូតដល់4នេះបាទគឺយើងមានរហូតដល់4បាទនេះគឺជា Facebook បាទនេះគឺជា Twitter ហើយចំនួនអានេះគឺខ្ញុំអត់សូវស្គាល់ប៉ុន្មានទេណាអត់សូវស្គាល់ទេយើងអាចធ្វើការចុច share ទៅបានណា share ចូលទៅកាន់ Facebook របស់យើងបានប៉ុន្តែខ្ញុំអត់ចង់ share ទេបងប្អូនគ្នាអាចធ្វើការ share ទៅនៅពេលដែលមានគេចូលទៅកាន់បាទមើលទៅលើពាណិជ្ជកម្មហ្នឹងណាគឺបងប្អូនគ្នានឹងទទួលបានលុយដូចគ្នាណានៅត្រង់ចំណុចនេះបាទឥឡូវបងប្អូនគ្នាខ្ញុំជឿថាបងប្អូនគ្នាប្រហែលជាយល់នៅត្រង់ចំណុចទាំងអស់នេះហើយបាទហើយនៅពេលដែលខ្ញុំមានទឹកប្រាក់គ្រប់គ្រាន់ខ្ញុំនឹងធ្វើការបង្ហាញទៅកាន់បងប្អូនគ្នាពីរបៀបនៃការដកលុយបន្ថែមទៀតហើយនេះគឺជាវីដេអូដែលគ្រាន់តែបង្ហាញបងប្អូនគ្នាពីរបៀបនៃការចុចឈ្មោះនិងរបៀបនៃការរកលុយតែប៉ុណ្ណោះបាទឥឡូវសម្រាប់វីដេអូមួយនេះខ្ញុំសូមបញ្ចប់ត្រឹមតែប៉ុណ្ណេះបាទយើងជួបគ្នានៅ